បាទសូមជំរាបសួរជាសាជាថ្មីម្ដងទៀតណាដល់បងបងប្អូនប្អូនទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូមួយនេះបាទថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទក៏ធ្វើការ live វីដេអូមួយទៀតបាទដោយនិយាយអំពីបញ្ហាសុខភាពបាទគឺជំងឺមួយទៀតតាក់ទងនឹងជំងឺ strokeបាទ stroke ភាសាអង់គ្លេសហៅថា stroke ហ្នឹងឬក៏យើងហៅថាស្លាប់មកចំហៀងខ្លួនណាជំងឺ stroke ហ្នឹងគឺជាប្រភេទជំងឺស្លាប់មកចំហៀងខ្លួនបាទដោយឃើញថាសប្ដងនេះមានមនុស្សច្រើនដែលជាពិសេសវ័យចំណាស់ក៏វាអាចថាមានក្មេងអញ្ចឹងដែរតែអាយុ35អីណា40អីហ្នឹងក៏មានក៏ប៉ុន្តែភាគច្រើនចាប់ពី45អីឡើងលើណាភាគច្រើនហ្នឹងគឺឃើញមានអាជំងឺហ្នឹងបាទយើងអាចសង្កេតមើលណាឃើញមានបង្ហោះតាម Facebook អីណារហូតទៅដល់មានតារាចម្រៀងច្រើនណាក៏ដូចជាអ្នកផ្សេងផ្សេងក៏ច្រើនដែរបើតាមយើងសង្កេតឃើញហ្នឹងតិចឬសូមានស្លាប់មកចម្រៀងខ្លួននិយាយលេងចេញអីយ៉ាងណាអញ្ចឹងណាដែលភាសាអង់គ្លេសហៅថា stroke ហ្នឹងអញ្ចឹងខ្ញុំបាទតំណាងក្រុមហ៊ុន ABC គឺលើកជំងឺនេះយកមកជំរាបជូនបងបងប្អូនប្អូនដើម្បីជាការផ្ដល់ចំណេះដឹងស្វែងយល់អំពីប្រភេទជំងឺហ្នឹងណាក្រៃលោថាមានមិត្តភ័ក្ដិមានបងប្អូនមានក្រុមគ្រួសារអ្នកជិតខាងអីណាព្រោះយើងមើលមិនដឹងដូចតែគ្នាអាចកើតមានជំងឺ stroke នឹងឯងហើយបើកើតមានហើយតើយើងត្រូវដោះស្រាយរបៀបម៉េចណាបញ្ហា stroke ហ្នឹងព្រោះបើសិនជាយើងអត់ដឹងទេពេលខ្លះយើងហួសពេលណាហួសពេលវេលាអាចបង្កទៅជាភាពធ្ងន់ធ្ងរណាអាចស្លាប់មកជំនាញខ្លួនមកជីវិតអីចឹងទៅណាដើរលេងបាននៅតែកទេលអីចឹងទៅណាបាទអញ្ចឹងខ្ញុំបាទក៏លើកពីជំងឺនេះអង់គ្លេសហៅថា stroke ខ្មែរយើងបកថាស្លាប់មកជំនាញខ្លួនបាទស្លាប់មកជំនាញខ្លួនហ្នឹងវាជាប្រភេទជំងឺណាដែលឲ្យឃើញថាវិជ្ជមាត់អីចឹងទៅបាទហ្នឹងមានប្រភេទអញ្ចឹងណាវិជ្ជមាត់ណាភ្នែកបិទទាញមកខាងអញ្ចឹងទៅក៏មានមកចំហៀងអញ្ចឹងមកណាក៏មានមកចំហៀងហ្នឹងមានតែផ្នែកខាងលើក៏អាចមានឬក៏ផ្នែកខាងក្រោមទៀតក៏មានដែរមានន័យថាជើងមកចំហៀងអញ្ចឹងដើរលេងកើតត្រង់ខូចសរសៃអស់ទៅបាទអាហ្នឹងគេហៅថា stroke ហើយណាស់ stroke ໄວខ្លះក៏វាអាចនឹងជំងឺនឹងកើតតិចតួចណាកើតតិចតួចអញ្ចឹងទៅឧទាហរណ៍ថាវិជ្ជមាត់វិកនិយាយលេងចេញមួយផ្លែតអញ្ចឹងទៅក៏អាចក្នុងរយៈពេលក្រោយមកវានិយាយល្អឡើងវិញអីចឹងទៅអានោះវាអាស្រ័យទៅលើភាពគេហៅថាភាពធ្ងន់ធ្ងរឬក៏ស្រាលនៃប្រភេទជំងឺ stroke ហ្នឹងណាក៏ប៉ុន្តែយើងគួរតែដឹងដែរពីព្រោះពេលខ្លះវាអាចឲ្យហេតុមួយសារអញ្ចឹងទៅហើយយើងក៏អត់ចាប់អារម្មណ៍ណាអូឧទាហរណ៍ថាយករួញដាបអីចឹងឧទាហរណ៍ណានិយាយដូចលេងចង់ច្បាស់អីចឹងទៅណាស្រាប់តែយើងក៏វិជាមកវិញមកជំងឺហ្នឹងហើយយើងក៏អត់បានប្រយ័ត្នប្រយែងអត់បានរកមធ្យោបាយដោះស្រាយណាកើតមួយសារទៀតរហូតទៅដល់ធ្ងន់ក៏មានណាអាហ្នឹងចឹងណាអញ្ចឹងបានថាវាសំខាន់នៅលើចំណេះដឹងហ្នឹងបើសិនតែយើងខ្វះចំណេះដឹងហ្នឹងមានការលំបាកណាមានការលំបាកណាយើងអត់អាចបង្ការទុកមុនបានណាណាមែនមែនថាវាមិនអោយសញ្ញាទេវាអោយប៉ុន្តែដោយសារតែយើងវាអត់ដឹងអត់យល់ហ្នឹងវាទៅជាយើងអត់បានបង្ការអាហ្នឹងក៏ជាបញ្ហាចោតដែរណាអញ្ចឹងថ្ងៃហ្នឹងខ្ញុំបាទបកស្រាយណាពន្យល់ជូនបងបងប្អូនប្អូន
ទស្សនិកជនទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូនេះដើម្បីស្វែងយល់តកតងនឹងជំងឺ stroke ហ្នឹងបាទថាតើវាមានភិនភាកលក្ខណៈរបៀបម៉េចចឹងសញ្ញាឲ្យដឹងថាមានវៀចមាត់មានទាញភ្នែកមានរួញដាតណានិយាយលុលលុលអត់ច្បាស់ណាបាទមានស្លាប់មួយចំហៀងខ្លួនផ្នែកខាងលើនេះណាវាអាចខាងឆ្វេងឬក៏ខាងស្ដាំអីអាស្រ័យទៅលើស្ថានភាពបាទស្លាប់មួយជើងអញ្ចឹងទៅណាបាទអញ្ចឹងនេះជាភិនភាកលក្ខណៈនៃជំងឺដែលគេហៅថា stroke ណា stroke ហ្នឹងហើយយើងហៅតាមភាសាបរទេសណាភាសាអង់គ្លេសហ្នឹងប៉ុន្តែបើសិនជាយើងនិយាយខ្មែរយើងយើងថាស្លាប់មួយចំហៀងខ្លួនអញ្ចឹងទៅណាបាទអញ្ចឹងហើយអាចកើតគ្រប់គ្នាណាឲ្យតែវ័យចំណាស់កើតគ្រប់គ្នាណាតកតងនឹងជំងឺ stroke ហ្នឹងអញ្ចឹងបានថាយើងត្រូវយល់ហើយយើងអាចបង្ការទុកមុនបាទអញ្ចឹងឥឡូវខ្ញុំបាទសូមបន្តទៅមុខទៀតឥឡូវយើងមើល stroke មាន2ប្រភេទបាទ stroke ហ្នឹងជំងឺស្លាប់មួយចំហៀងខ្លួនមាន2ប្រភេទប្រភេទទី1គេហៅថាភាសាអង់គ្លេសហៅថា ischemic stroke ណា ischemic stroke ហ្នឹងបានន័យថាជាជំងឺស្លាប់មួយចំហៀងខ្លួនដោយស្ទះសរសៃឈាមណែឧទាហរណ៍អញ្ចឹងគេណាឈាមវាឡើងមកតាមរត់ពេញសរសៃគោះក្បាលណែក៏ប៉ុន្តែដោយស្ថានភាពណានោះវាមានគេហៅថាឈាមហ្នឹងវាខាប់ផងណាហើយវាមានខ្លាញ់ផងខ្លាញ់កូលេស្តេរ៉ុលហ្នឹងអាហ្នឹងគេហៅកូលេស្តេរ៉ុលខ្លាញ់ហ្នឹងគឺវាកកណាវាកកនៅតណាមួយនៃសរសៃឈាមរបស់យើងឧទាហរណ៍នៅក្នុងរូបភាពមកបញ្ជាក់ឃើញណាវាកកខាងនេះបន្តិចកកខាងនេះបន្តិចអញ្ចឹងធ្វើឲ្យរុនឈាមមកវាជាងទៀតណាដល់ទៅពេលឈាមយើងហ្នឹងវាខាប់ផងអញ្ចឹងរត់មកគឺជាប់នៅតណឹងបណ្ដោយដល់ជាប់នៅតណឹងវាអត់មានអីចាំទេផ្នែកខាងក្រោយណាឧទាហរណ៍តែនៅក្នុងជាប់អញ្ចឹងផ្នែកខាងក្រោយណាមួយនិយាយទៅផ្នែកខាងក្រោយហ្នឹងអត់មានអីចាំព្រោះវាបិទបាត់ហើយហ្នឹងវាបិទអាគេហៅថា block អាសរសៃឈាមបាត់ហើយអញ្ចឹងអាផ្នែកខាងក្រោយនៃសរសៃឈាមមានអីចាំព្រោះឈាមជាអ្នកដឹកជញ្ជូនសារជាតិបំប៉នដឹកជញ្ជូនទឹកដឹកជញ្ជូនអុកស៊ីសែនទៅជញ្ជូនខួរក្បាលហ្នឹងកោសិកាខួរក្បាលហ្នឹងវារស់ដោយសារឈាមជាអ្នកជញ្ជូននៅជាអ្នកជញ្ជូនហើយចុះបើវាស្ទះអញ្ចឹងបាត់ហើយគេមានអីទៅជញ្ជូនទៀតបានវាកាត់ផ្ដាច់នៃគេហៅថាលំហូរហ្នឹងទៅហើយហ្នឹងអញ្ចឹងអត់មានជញ្ជូនអញ្ចឹងខួរក្បាលផ្នែកខាងក្រោយនៃការស្ទះហ្នឹងគឺត្រូវស្លាប់ណាកោសិកាហ្នឹងត្រូវស្លាប់នៅពេលដែលកោសិកាស្លាប់ហ្នឹងយើងអាចបញ្ជាបាននៅផ្នែកណាមួយណាអញ្ចឹងវាអាស្រ័យទៅលើអញ្ចេះវាអាស្រ័យទៅលើព្រោះខួរក្បាលយើងវាបែងចែកច្រើនផ្នែកណាវាមានផ្នែកគិតវាមានផ្នែកឲ្យសញ្ញាវាមានផ្នែកដឹងវាមានផ្នែកអីច្រើនណាខួរក្បាលយើងវាចែកជាផ្នែកជាសំណុំអញ្ចឹងណាអានេះខ្ញុំចាំបាច់ទៅរៀបរាប់វែងឆ្ងាយទេអញ្ចឹងបើសិនវាប៉ះពាល់ទៅដល់ផ្នែកណាមួយឧទាហរណ៍ថាលើប៉ះពាល់ទៅដល់ផ្នែកខាងនេះបាទផ្នែកខួរក្បាលខាងនេះអានេះជាផ្នែកមួយដែលវាឲ្យសញ្ញាពីសម្លេងផ្នែកខួរក្បាលយើងណាបាទអញ្ចឹងអូម៉ាថាវាប៉ះពាល់ទៅនឹងអញ្ចឹងវាធ្វើឲ្យយើងស្ដាប់លេងឮក៏មានណាអានេះអញ្ចឹងគេណាវាមាត់វាកឲ្យរហូតដល់ស្ដាប់លេងឮទៀតក៏មានអានេះអញ្ចឹងហើយបើវាប៉ះពាល់ទៅដល់អាផ្នែកកដាលនៃខួរក្បាលហ្នឹងជាផ្នែកបញ្ជាទៅកាន់អវយវៈហ្នឹងវាធ្វើឲ្យងាប់ដៃជើងឃើញទេអញ្ចឹងវាអាស្រ័យទៅលើផ្នែកនៃការប៉ះពាល់ព្រោះរសៃឈាមរត់ពេញទាំងអស់អញ្ចឹងខ្ញុំគ្រាន់តែពន្យល់ជាខ្លីថាប្រភេទជំងឺបែបមួយនេះគេហៅថា ischemic stroke ischemic stroke ហ្នឹងខ្មែរបកប្រែថាជំងឺស្លាប់មកជាមៀងខ្លួនដោយស្ទះសរសៃឈាមគូក្បាលឃើញទេបាទហើយវាមានជំងឺមួយទៀត stroke ដែរហ្នឹងគេហៅថា hemorrhagic stroke ណា hemorrhagic stroke ហ្នឹងគឺជាប្រភេទ
ជំងឺមិនមែនដាច់ទេគឺស្ទះអឺមិនមែនស្ទះទេគឺដាច់តែម្ដងបាទដាច់បុកធ្លាយចូលធ្លាយសរសៃឈាមតែម្ដងឃើញទេបាទអាហ្នឹងគេហៅថា hemorrhagic stroke ហ្នឹងបាទប្រភេទជំងឺហ្នឹងឈាមវាបាញ់ឡើងមកណាវាបាញ់ឡើងមកចែកហើយវាចែកទៅសរសៃតូចតូចណាសំណុំសរសៃតូចតូចទៅកាន់គូក្បាលរបស់យើងព្រោះសរសៃតូចហ្នឹងជាអ្នកគេហៅថាចម្លងចេញពីសរសៃធំចូលទៅទីជម្រៅនៃគូក្បាលដើម្បីអីដើម្បីនាំឈាមទៅចិញ្ចឹមឃើញទេក៏ប៉ុន្តែសរសៃឈាមហ្នឹងវាចង្អៀតណាស់បាទវាចង្អៀតណាស់វាតូចយូរតែមែនតើណាហើយនៅពេលដែលវាតូចអញ្ចឹងវាពិបាកក្នុងការឈាមរត់ឃើញទេឈាមរត់ទៅអត់គ្រប់ទេភាគច្រើនប្រជាឈាមរត់អត់គ្រប់អញ្ចឹងបានគេត្រូវមើលថាតើឈាមរត់ចូលគូក្បាលគ្រប់មិនគ្រប់គេត្រូវមើលអញ្ចឹងណាបើសិនឈាមរត់ចូលគូក្បាលអត់គ្រប់ឯងយើងប្រឈមហើយឃើញទេយើងប្រឈមណាទៅប្រយ័ត្នអញ្ចឹងហើយបានថាគ្រប់គ្នាទាំងអស់ត្រូវមើលគេហៅថាតើឈាមរត់ចូលគូក្បាលគ្រប់មិនគ្រប់ហើយអានឹងការមើលនឹងពិបាកមិនស្រួលទេខ្ញុំបាទក្រុមហ៊ុន ABC មានឧបករណ៍ពិនិត្យជូនណាបើសិនបងបងប្អូនទស្សនិកជនទាំងអស់មានបំណងចង់ពិនិត្យគឺថាអញ្ជើញបាទអញ្ជើញមកកាន់ក្រុមហ៊ុន ABC អញ្ចឹងខ្ញុំចង់ពន្យល់កន្លែងហ្នឹងឲ្យបានច្បាស់ឈាមវាឡើងមកអញ្ចឹងបាទហើយវារត់ទៅសរសៃធំហើយវាចែកទៅសរសៃតូចឃើញទេអញ្ចឹងអាការចែកទៅសរសៃតូចនេះវាចង្អៀតនៅពេលដែលវាចង្អៀតយូរទៅយូរទៅវាធ្វើឲ្យរលាកបណ្ដោយបាទអានេះគេហៅថារលាកសរសៃឈាមគូក្បាលណាគេហៅថា cerebral atherosclerosis ណាជំងឺរលាកសរសៃឈាមគូក្បាលឃើញទេអញ្ចឹងយើងចែកឈឺក្បាលហើយបាទឈឺក្បាលងុំជាប់ទៅអាស្រ័យលើកម្រិតរលាកនឹងខ្លាំងឬក៏ស្រាលប៉ុណ្ណាឈឺអញ្ចឹងទៅលេបថ្នាំធូរអញ្ចឹងទៅហើយក៏ឈឺទៀតមកណាប៉ុន្តែនៅថ្ងៃណាមួយនោះវាអាចនឹងរលាកកាន់តែខ្លាំងហើយកាន់តែឈឺធ្ងន់ណាកាន់តែឈឺធ្ងន់ណាអញ្ចឹងនៅពេលដែលវារលាកវាធ្វើឲ្យសរសៃនឹងប្រឈមនៃការស្ដៅសាញ់ស្ដៅទៅស្ដៅទៅព្រោះរលាកឃើញទេអញ្ចឹងថ្ងៃណាមួយឧទាហរណ៍ថាយើងមានជំងឺលើឈាមឬក៏យើងមានជំងឺគិតច្រើន stress ណាវាពាក់ព័ន្ធទៅនឹងគេហៅថាកតាដែលធ្វើឲ្យឡើងឈាមខ្លាំងកាលណាឈាមឡើងខ្លាំងណាបេះដូងវាចំបាច់ខ្លាំងឈាមឡើងខ្លាំងឈាមហ្នឹងបុកចំមកកន្លែងអាលៀកហ្នឹងគឺអាចផ្ទុះសរសៃឈាមហ្នឹងតែម្ដងឃើញទេនេះរូបភាពនេះបញ្ជាក់អំពីការផ្ទុះសរសៃឈាមបែកសរសៃឈាមឃើញទេធ្លាយឈាមចេញមកក្រៅណាចេញពីក្រៅពីសរសៃឈាមចូលក្នុងគូក្បាលមិនដឹងហ្នឹងមកចំហៀងខ្លួនបាទណាប៉ុន្តែបើសិនសង្គ្រោះតាន់ពេទ្យគេវះកាត់អីចឹងទៅណាតាន់ប៉ុន្តែមិនងាយទេភាគច្រើនគឺថាមិនសូវទេបើសិនកាត់បាច់ចឹងគឺថាច្រើនដែរស្លាប់ទាំងមូលរបស់មិនមែនមកចំហៀងខ្លួនទេឃើញទេបាទអញ្ចឹងបើសិននៅក្នុងករណីជំងឺ stroke ដែលវាដាច់សរសៃឈាមវាផ្ទុះសរសៃឈាមហ្នឹងគឺថាភាគច្រើនគឺថាពិបាកក្នុងការព្យាបាលបាទភាគច្រើនបើសិនដាច់តិចយើងនៅណាជំងឺប្រភេទ stroke 2នេះយើងសង្កេតឃើញថាភាគច្រើនគឺស្ទះបាទភាគច្រើនស្ទះបើយើងនិយាយពី10នាក់ណាដែលកើតជំងឺ stroke ស្លាប់មកជំហៀងខ្លួននេះស្ទះវាចូល8នាក់ហើយមានតែ2នាក់ដែលដាច់ណាអានឹងរបាយការណ៍ណារបាយការណ៍ណាអញ្ចឹង8នាក់វាច្រើនតែស្ទះណាហើយ2%ហ្នឹងគឺណា2%ឬក៏យើងនិយាយថា20%នៃច្រើនតែកើតនៅកាដាច់ណាដាច់គេហៅ hemorrhagic stroke នឹងដាច់សរសៃឈាមហើយ80%វាចូលស្ទះណាហើយអញ្ចឹងហើយបានបងប្អូនត្រូវតែមានការយល់តកតងនឹងជំងឺ stroke ហ្នឹង
ណាហើយវាអាចកើតចំពោះរូបយើងផ្ទាល់កើតចំពោះក្រុមគ្រួសារនិយាយទៅឲ្យតម្រុះចាស់អ្នកណាក៏អាចកើតតែជំងឺ stroke ហ្នឹងណាហើយបើយើងអត់យល់យើងអត់មានវិធានការទេអាហ្នឹងគឺយើងក៏អាចម្នាក់ក្នុងចំណោម stroke ដូចតែគ្នាហ្នឹងណាអញ្ចឹងហើយបងបងប្អូនប្អូនទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូនេះគឺត្រូវស្វែងយល់អំពីជំងឺហ្នឹងអញ្ចឹងចាំណា stroke គឺជាជំងឺស្លាប់មួយចំនួនខ្លួនអ្នកដែលកើតចេញពីការដាច់សរសៃឈាមឬក៏ស្ទះសរសៃឈាមវាមានពីរករណីហ្នឹងណាដែលអាស្រ័យទៅលើមួយណាគាត់ថាស្ទះឬច្រើនឈាមបាទអញ្ចឹងខ្ញុំបាទសូមបន្តទៅមុខទៀតបាទរោគសញ្ញាដែលអាចបង្ហាញរោគសញ្ញាបង្ហាញថាដែលអាចកើតមានជំងឺ stroke ណាតើវាមានរោគសញ្ញាអីខ្លះតើបិទរោគសញ្ញាវាមានវាឲ្យសញ្ញាយើងដឹងភាគច្រើនណាប៉ុន្តែយើងវាមិនចាប់អារម្មណ៍ហើយមនុស្សយើងមិនចេះផងដោយសារការខ្វះយល់ដឹងការខ្វះការយល់ដឹងដល់អញ្ចឹងទៅយើងគ្រាន់តែលេបថ្នាំលេបអីបំបាត់ការឈឺចាប់ណាយើងថឹងឈឺក្បាលណាឈឺក្បាលណាលេបថ្នាំធូរអញ្ចឹងតែទៀតឈឺទៀតណាស្អែកឈឺទៀតលេបទៀតទៅណាប៉ុន្តែអាជំងឺឈឺក្បាលហ្នឹងវាមិនមែនជាជំងឺឈឺក្បាលធម្មតាទេជំងឺឈឺក្បាលអាចមកណាអាចកើតចេញអាចទៅជាអញ្ចឹងហ៎ឃើញទេអញ្ចឹងហើយវាឲ្យសញ្ញាតែយើងអត់ដឹងណែអត់ដឹងហ្នឹងអត់យល់ហ្នឹងសំខាន់ណាណាអញ្ចឹងគេបាត់ពន្យល់ជូនយើងត្រូវមើលថាកាលណាយើងមានការឈឺក្បាលសញ្ញារបស់វាណាឈឺក្បាលហើយមួយរំពេចធម្មតាឈឺក្បាលធម្មតាយើងមានដែរធ្លាប់មានប្រវត្តិឈឺក្បាលប៉ុន្តែថ្ងៃហ្នឹងគឺឈឺក្បាលខ្លាំងព្រឹកយកឈឺក្បាលខ្លាំងហ្មងអត់បានទេអាហ្នឹងប្រឈមណាបើសិនក្នុងករណីឈឺក្បាលខ្លាំងដល់ដូចថាវារំញោចមួយរំពេចហ្មងអត់បានទេអាហ្នឹងបាទអញ្ចឹងគឺត្រូវគិតគូរភ្លាមណាអត់ធ្វើប្រហែសទេបើធ្វើប្រហែសអាចប្រឈមអាយតបជុំហើយរឿងធំហើយសង្គ្រោះមិនតាន់ត្រូវចំណាយលុយហើយអាសង្គ្រោះមិនតាន់ហ្នឹងមិនដឹងថាជួយតាន់ឬមិនតាន់ប៉ុន្តែចូលពេទ្យអស់លុយហើយស្កេនម្ដង100ដុល្លារគេថាស្កេនគោះក្បាលណា100ដុល្លារឃើញទេហើយចុះនៅព្យាបាលទៀតហ្នឹងអស់ច្រើនមកកកុកហើយមិនដឹងថាយ៉ាងណាផងអ្នកខ្លះអស់លុយហើយស្លាប់បដោយក៏មានដែរហើយអ្នកខ្លះត្រូវប្រកាមួយជីវិតក៏មានដែរឃើញទេអញ្ចឹងបានថាយើងត្រូវពីទៅស្គាល់ពីសញ្ញាអញ្ចឹងបើក្នុងករណីឈឺក្បាលខ្លាំងមួយរំពេចអាហ្នឹងគឺថាដាច់ខាតត្រូវទៅរុះរាន់ណាចំណុចមួយទៀតស្ពឹកណាស្រៀវក្បាលស្ពឹកចេះតែស្គាល់ស្ពឹកជាប់មកយូរមកហើយស្រៀវជួនកាលយកដៃចង់ទៅសង្កត់ក្បាលនិយាយពីស្រៀវយករបស់អាហ្នឹងបាទអាហ្នឹងដោយសារវាលៀកច្រើនកន្លែងណាដល់អញ្ចឹងទៅវាមានគេហៅថាដល់ពេលវាលៀកឈឺក្បាលខ្លាំងពេកវា sensitive sensitive នឹងចង់និយាយថាមានស្អីមកចង់ប្រងប៉ះយើងឈឺបាត់ហើយមិនទាន់ប៉ះឈឺបាត់ហើយអានឹងជាប់ក៏ជាសញ្ញាដែលប្រឈមដែរណាអានឹងត្រូវដឹងអញ្ចឹងបើសិនមានអ្នកខ្មែរយើងថាសគាក្បាលស្រៀវក្បាលហ្នឹងអានឹងគឺថាត្រូវប្រការហើយណាស្ពឹកដៃជើងឬក៏ទន់ដៃជើងភ្លាមអានឹងក៏អញ្ចឹងដែរស្រាប់តែនៅស្ងៀមស្ងៀមទីហោអញ្ចឹងនៅស្ងៀមស្ងៀមតែទន់ម្ដងដៃជើងហ្នឹងលើកអត់ចង់រួចណាលើកអត់ចង់រួចទេទន់អានឹងក៏ជាសញ្ញាដែរណាអញ្ចឹងអានេះជាសញ្ញាដែលចង់បញ្ជាក់ជូនបងបងប្អូនៗហ្នឹងឲ្យបានយល់អំពីបញ្ហា stroke ហ្នឹងបាទហើយមួយទៀតជួនកាលវាជាសញ្ញាវិមត់បន្តិចចឹងទៅណាខ្លះថាខ្មោចធ្វើខ្មោចអីគ្មានខ្មោចធ្វើទេអាហ្នឹងគឺតាក់ទងទៅនឹងវាប្រុងតែស្ទះហ្នឹងណាវាប្រុងតែស្ទះសរសៃឈាមគូក្បាលណាស្រាប់តែវិមត់បន្តិចចឹងទៅឬក៏រួញដាក់នៅឬក៏ដាក់នឹងនិយាយដូចអត់ចង់ច្បាស់ថ្ងៃហ្នឹងណែអាហ្នឹងសញ្ញាណាបាទឧទាហរណ៍ថានិយាយថ្ងៃហ្នឹងដូចចង់ជាប់ចង់អត់ច្បាស់ហ្មងប៉ិនវាមានប្រវត្តិយើងនេះវាលើកឈាមដែរណាអានឹងវាមានប្រវត្តិអញ្ចឹងណាក៏អាចថាបានឬក៏ជួនកាលក៏អត់ប្រវត្តិទេក៏វាមានបញ្ហាអញ្ចឹងដែរ
អញ្ចឹងសញ្ញាវាជួនកាលវាទៅជាវាចមាត់ណាវាមិនខ្លាំងទេតិចតួចអញ្ចឹងទៅហើយជួនកាលវាទៅរួញដាច់និយាយអត់ចង់ចេញវាទៅជាចង់លលលអញ្ចឹងណាជួនកាលភ្នែកវាភ្នែកវាលេងធ្លាក់មកខាងវាអញ្ចឹងទៅក៏មានដែរអាហ្នឹងក៏យើងត្រូវដឹងណាបាទហើយមួយទៀតតកតងនឹងការមើលហ្នឹងព្រិលតកតងព្រិលស្រាប់ព្រិលមើលលេងគឺច្បាស់មកមឹកមកពេជ្រហ្នឹងណាចង់និយាយមកពេជ្រមិនអាព្រិលយូរហើយទេណាស្វាំងព្រែកយូរហើយមកទេគឺថាមកពេជ្រស្រាប់អញមើលលេងចង់ច្បាស់ណែអាហ្នឹងក៏ជាសញ្ញាដែរអញ្ចឹងសញ្ញាមកចំនួនបាទសញ្ញាមកចំនួនដែលបង្ហាញថាយើងអាចកើតជំងឺ stroke មានសញ្ញាអស់ហ្នឹងជាពិសេសដោយសញ្ញាដែលបានលើកឡើងដោយប្រងវាចមាត់ណាដូចជាចង់រុញដាតដូចជាចង់ធ្លាក់ភ្នែកមកចំហៀងណាដូចជាឈឺក្បាលខ្លាំងភ្លាមណាដូចជាស្រីវក្បាលណាអាចថាកនតឹងមករំពេចណាអាហ្នឹងវាមានរឿងច្រើនទៀតណាសញ្ញាដែលវាឲ្យហ្នឹងមានរឿងច្រើនណាអញ្ចឹងបើក្នុងករណីសញ្ញាអញ្ចឹងគឺថាបងប្អូនទាំងអស់គឺថាប្រុងជើងការហើយខ្ញុំបាទនៅតែឲ្យយោបល់អញ្ចឹងថាបើមានសញ្ញាអីចឹងត្រូវមកដោះស្រាយចេញទៅកុំឲ្យវាគ្រោះថ្នាក់តន់គ្រោះថ្នាក់គឺថាពិបាកក្នុងការព្យាបាលណាវាអស់លុយច្រើនព្រោះតែកាលណាវាគ្រោះថ្នាក់វាត្រូវសង្គ្រោះមិនតន់ណាហើយសង្គ្រោះមិនតន់ត្រូវចូលពេទ្យហើយទៅចូលពេទ្យវាត្រូវស្កេនត្រូវអីសពគេរស់មើលហេតុផលថាវាមូលហេតុអីជួនកាលគេដឹងថានឹងជំងឺ stroke ស្លាប់អញ្ចឹងខ្លួនប៉ុន្តែគេមើលថាតើវាស្ទះឬក៏វាដាច់ដើម្បីអីបើថាវាដាច់វាត្រូវពុះវាកាត់អីទៀតណាហើយសិតតែរឿងលុយហើយអស់រាប់ពាន់រាប់ម៉ឺនដុល្លារណាអញ្ចឹងនេះជាចំណេះដឹងដែលចង់ឲ្យបងប្អូនៗនឹងបានជ្រួតជ្រាបណាហើយឈានទៅរកការដោះស្រាយណាបាទយើងមើលថាតើអ្នកណាខ្លះដែលទៅប្រឈមជំងឺអស់ហ្នឹងយើងនិយាយពីអ្នកណាខ្លះដែលទៅប្រឈមជំងឺ stroke ហ្នឹងណានិយាយពីអ្នកប្រឈមនិយាយដោយត្រង់ទៅមនុស្សគ្រប់គ្នាអាយុចាប់ពី35 40ឡើងទៅគឺថាប្រឈមគ្រប់តែគ្នាទេណាអ្នកណាក៏អាចប្រឈមដែរពីព្រោះហេតុអីបានប្រឈមពីព្រោះយើងអត់ដឹងទេយើងត្រូវមានជួនកាលវាមានកូលេស្តេរ៉ុលជួនកាលវាមានរឿងច្រើននៅក្នុងសរសៃឈាមយើងណាហើយយើងអត់បានពិនិត្យអត់បានថែទាំអញ្ចឹងការប្រឈមវាគ្រប់គ្នាគ្រាន់តែថាមនុស្សដែលប្រឈមខ្លាំងជាងគេមានអ្នកលើសឈាមណាហើយនិងអ្នកទឹកនោមផ្អែមមនុស្សដែលលើសឈាមហើយនិងទឹកនោមផ្អែមគឺប្រឈមខ្លាំងណាស់ជាពិសេសមនុស្សដែលមានជំងឺខូចប្រព័ន្ធឈាមរត់ណាគឺលើឈាមនឹងតែម្ដងណាបើសិនមនុស្សនោះមានជំងឺលើឈាមហើយមានសញ្ញាដូចបានលើកឡើងផ្នែកខាងលើមិញហ្នឹងខាងដើមមិញហ្នឹងអានឹងគឺប្រឈមខ្លាំងណាស់ណាអានឹងប្រយ័ត្នណាអញ្ចឹងបានថារឿងអ្នកលើឈាមលើអីហ្នឹងត្រូវដោះស្រាយអាប្រព័ន្ធឈាមហ្នឹងឲ្យវាល្អឡើងវិញដែលខ្ញុំបាននិយាយពីរឿងជំងឺលើឈាមនៅផ្នែកវីដេអូខាងដើមរួចហើយណាបងប្អូនប្រិមិត្តយើងអាចទៅទស្សនាវីដេអូខាងដើមហ្នឹងនិយាយពីជំងឺលើឈាមណាបាទហើយអ្នកទាំងនោះផ្អែមក៏ចឹងដែរប្រឈមដូចគ្នាអ្នកទាំងនោះផ្អែមហ្នឹងហេតុអីបានអ្នកទាំងនោះផ្អែមប្រឈមពីព្រោះអ្នកទាំងនោះផ្អែមប្រឈមនឹងការខូចសរសៃឈាមណានឹងការខូចសរសៃឈាមខ្លាំងជាងអ្នកដទៃណាអញ្ចឹងក៏ប្រឈមដែរឃើញអ្នកទាំងនោះផ្អែមទីបំផុតគឺថាត្រូវមានជំងឺលើឈាមអាហ្នឹងចឹងជាទូទៅគឺថាច្រើនតែមានជំងឺលើឈាមបងអ្នកទាំងនោះផ្អែមណាបាទអញ្ចឹងយើងត្រូវបើកគត្រូលបើកសម្ពាធឈាមយើងត្រូវថែទាំអាទឹកនោមផ្អែមហ្នឹងឲ្យបានត្រឹមត្រូវណាហើយជាពិសេសហ្នឹងគឺថាមកថែទាំដោះស្រាយចេញត្មងទៅបើយល់ល្អណាបើយល់ល្អកុំទុកព្រោះយើងសង្កេតឃើញហ្នឹងវាមានច្រើនគ្នាខ្លះរហូតទៅដល់មកជំហៀងខ្លួនរហូតដល់សប្តាហ៍ថ្ងៃគេចាំគេនៅតែកទេលហ្នឹងឯងដើររួចអាទៅបន្ទុកទឹកបង្កើត
អាយាយហៅគេកុំលឺណាវិជ្ជមាត់វិជ្ជកនិយាយមិនច្បាស់បាទអានេះសុទ្ធតែរឿងហើយណាអញ្ចឹងបងបងប្អូនប្អូនទាំងអស់ដែលកំពុងទស្សនាហ្នឹងគឺថាស្បែកយល់ពីជំងឺ stroke ណាហើយអញ្ជើញមកដោះស្រាយណាឥឡូវសួរថាតើត្រូវដោះស្រាយរបៀបម៉េចបាទឥឡូវយើងមើលការពៀននឹងព្យាបាលណាខ្ញុំនិយាយពីរឿងការកើតហើយណាការកើតហើយឧទាហរណ៍ថា stroke ហើយ stroke នឹង stroke ដោយសារស្ទះសរសៃឈាមខួរក្បាលបើសិនករណីដែលយើងកើតហើយភ្លាមយើងត្រូវមកដោះស្រាយឲ្យទាន់បើដឹងអានេះភាគច្រើនខ្ញុំសង្កេតឃើញគ្នាបើអត់ដឹងណាអត់ដឹងថាតើមានវិធីដោះស្រាយរបៀបម៉េចណាអញ្ចឹងយើងចេះតែដោះស្រាយតាមអ្វីដែលគ្រូពេទ្យណែនាំអីចឹងទៅអ្នកដោះស្រាយខ្លះក៏ឃើញថានៅមួយជំនាញខ្លួនរហូតចឹងទៅណាហ្នឹងក៏ឃើញចឹងអញ្ចឹងខ្ញុំគ្រាន់តែឲ្យយោបល់ថាបើសិនយើងកើតភ្លាមយើងធម្មតាកើតភ្លាមត្រូវសង្គ្រោះបន្ទាន់អញ្ចឹងទៅពេទ្យហើយបន្ទាប់ពីបានធូរស្រួលហើយពេទ្យគេជួយបានណាអាហ្នឹងគឺដាច់ខាតបានមួយរយៈ4 5ថ្ងៃ6 7ថ្ងៃមួយទឹកណាគឺដាច់ខាតត្រូវមកប្រើប្រាស់ផលិតផលឲ្យទាន់ពេលវេលាបើមិនប្រើទេយើងប្រឈមខ្លាំងនៃការត្រូវមកជំហៀងខ្លួនមកជីវិតហេតុអីបានចឹងពីព្រោះជំងឺហ្នឹងវាស្ទះបើវាស្ទះអញ្ចឹងស្ទះតើយើងត្រូវបើកផ្លូវឈាមឲ្យវាហូរបានវិញបើយើងអត់បើកផ្លូវឈាមឲ្យហូរទេណាគឺថាវាអត់អាចខកកោសិកាខួរក្បាលផ្នែកខាងក្រោយស្ទះអត់អាចរស់បានទេហើយនៅពេលដែលកោសិកាអស់នឹងស្លាប់រយៈពេលយូរអង្វែងអត់អាចបញ្ជាបានវិញមួយជីវិតតែម្ដងមានន័យថាបើសិនក្នុងករណីជំងឺនឹងកើតយូរខែឆ្នាំយើងអត់បានដោះស្រាយទេមួយចំហៀងនឹងវាត្រូវស្លាប់ពីព្រោះយើងវាមានសរសៃឈាមនិងសរសៃពោះអញ្ចឹងនៅពេលដែលសរសៃឈាមវាអត់ដើរសរសៃពោះវាអត់ដើរឃើញទេហើយដល់កាលណាយូរយូរទៅសរសៃពោះវាក្រិនយើងមិនអាចបញ្ជាបានអញ្ចឹងសូម្បីតែយើងដេកមួយយប់អីឃើញបើដេកកៅដៃមួយយប់អីឬក៏មិនបាច់មួយយប់តែ1ម៉ោង2ម៉ោងស្ពឹកមកយកមកអញ្ចឹងវាងាប់អាសរសៃពោះហ្នឹងហ៎ងាប់សរសៃពួរហ្នឹងនៅពេលដែលងាប់សរសៃពួរទៅរួញកញ្ញោអស់ហើយអានឹងគ្មានលទ្ធភាពព្យាបាលទេគ្មានទេឃើញណាអញ្ចឹងនៅពេលដែលយើងនៅរលាស់រលូនបានអញ្ចឹងអានឹងសង្ឃឹមព្យាបាលបានណាហើយម្យ៉ាងទៀតនៅពេលដែលយើងទុកយូរពេកណាដោះស្រាយវាអត់ចំគោលដៅចំគោលដៅហ្នឹងខ្ញុំនឹងនិយាយខាងក្រោយថាតើត្រូវដោះស្រាយរបៀបម៉េចនៅពេលដែលជំងឺហ្នឹងវាយូរពេកវាធ្លាក់ស្មាទេតែធ្លាក់ស្មាអញ្ចឹងស្មាហ្នឹងគឺថាធ្លាក់មកក្រោមមកអាហ្នឹងគឺពិបាកក្នុងការព្យាបាលហើយបើទុកយូរពេកណាអញ្ចឹងហើយបានបងបងប្អូនបងប្រិមិត្តយើងទាំងអស់ដែលកំពុងទស្សនាតាមវីដេអូនេះគឺថាត្រូវដឹងហើយត្រូវរស់រានឲ្យទាន់ពេលវេលាបំផុតកុំទុកឲ្យដល់4ឲ្យដល់1ឆ្នាំ2 3 4 5ឆ្នាំនោះណាក្នុងរយៈពេល1ខែ2ខែឬក៏4 5ខែអានេះយើងជួយឲ្យដើរវិញបានក្នុងករណីស្ទះហ្នឹងគឺថាឲ្យដើរប៉ុនបើល្អបំផុតក្នុងរយៈពេល1ខែហ្នឹងបើអាចណាបើអាចល្អបំផុតណាជួយបានឲ្យជាឡើងវិញឲ្យនិយាយបានគេឯងឡើងវិញតែបើសិនក្នុងករណីទុកឲ្យនេះវាធ្លាក់ស្មាវាងាប់សរសៃពួរវារឹងអស់ហើយណាក្តាប់តឹងលេងចុះលេងអីអស់ហើយអាហ្នឹងគឺគ្មាននេះ 100% គឺថាมันអាចជួយបានដំបងបាទភាគរយតិចដែរណែអាហ្នឹងគឺភាគច្រើនអញ្ចឹងណាអញ្ចឹងផ្ដាំហើយផ្ដាំទៀតសម្រាប់បងបងប្អូនប្អូនដែលកំពុងទស្សនាខ្សែវីដេអូនេះណែកុំទុកណែប៉ុន្តែភាគច្រើនដែលយើងសង្កេតទៅយើងដឹងថាមិនទុកទេប៉ុន្តែដោយសារតែ
គេហៅថាការដោះស្រាយនឹងវាអត់ត្រូវហើយវាអត់ដឹងកន្លែងណាភាកច្រើនវាអត់ដឹងព័ត៌មានអញ្ចឹងណាយើងវាអត់យល់ផងហើយវាអត់ដឹងព័ត៌មានពីជំងឺហ្នឹងមិនដឹងថាតរោអ្នកណាដែលជួយដោះស្រាយបានដល់អញ្ចឹងវាចេះតែបដាអញ្ចឹងរហូតណារហូតទៅដល់មកជំហៀងខ្លួនរឹងស្កើតអញ្ចឹងទៅបាទអានឹងអញ្ចឹងចំណុចទី2ចំណុចទី2គឺការការពារទុកមុនណាការការពារទុកមុននេះខ្ញុំចង់ជំរុញណាពីព្រោះថាបើសិនក្នុងករណីដែលយើងមានសញ្ញាឲ្យហេតុដូចបានលើកឡើងហ្នឹងការពារឲ្យហើយកុំទុកឲ្យដាច់ណាកុំទុកឲ្យដាច់កុំទុកឲ្យស្ទះណាព្រោះពាក្យថាឈឺហើយណាហើយឈឺហ្នឹងមិនឈឺប្រភេទស្រាលទេណាទឹកនោះច្រឡំstroke ហ្នឹងប្រភេទធ្ងន់ណាប្រភេទជំងឺខ្លាំងជំងឺធ្ងន់ណាអញ្ចឹងបើសិនវាចូលអាហ្នឹងហើយត្រៀមលុយណាយ៉ាងតិចបំផុតក៏1000ទៅ2000ដុល្លារហ្នឹងស្ទើរផងអាចលើសនឹងទៀតក៏មានដែរណាក្នុងការព្យាបាលនោះអញ្ចឹងបើការពារទុកមុនវាមិនអស់ប្រមាណទេណាការពារទុកមុនហ្នឹងគឺថាងាយស្រួលយើងអត់កើតផងហើយយើងវាអត់បាត់បង់លុយកាក់ច្រើនហើយក៏ធ្វើការបានវិញណានិយាយដើរហើយបានធម្មតាណាអញ្ចឹងការពារទុកមុនណាប្រសិនបើមានសញ្ញាហើយបើនិយាយពីក្បួនខ្នាតសុខភាពគេអត់ចាំបាច់និយាយចាំមានសញ្ញារោគសញ្ញាទេត្រូវតែប្រើប្រាស់ដើម្បីការពារដល់ហ្មងព្រោះវ័យចាស់ចាស់ហ្នឹងហើយចាប់ពីខ្សែអីឡើងលើហើយណារឿងប្រព័ន្ធឈាមរត់នេះវាមិនល្អដូចក្មេងទេណាមិនល្អដូចមនុស្សអាយុជាង20អីទេក្រោម20អីទេអត់ចឹងបានទេណាសរសៃឈាមវាត្រូវទ្រុតទ្រោមវាត្រូវរឹងវាត្រូវក្រិនអស់ហើយទាំងសរសៃឈាមខួរក្បាលឯជាដើមឡាក់ហ្នឹងអញ្ចឹងបានថាយើងត្រូវតែថែទាំទុកមុនអាការថែទាំទុកមុននេះជាកត្តាចាំបាច់ណាផ្ដាំហើយផ្ដាំទៀតយើងសង្កេតឃើញច្រើនណាតារាចម្រៀងតារាកំ្លែងអីសុទ្ធអាការតែជំងឺហ្នឹងណាហើយគ្នាអត់ដឹងហើយជួនកាលចេះដែរដឹងអាចថាដឹងប៉ុន្តែក៏មិនជឿក៏អាចថាបានដោយការខ្វះចំណេះដឹងខ្ញុំសង្កេតឃើញការអត់វាអត់យល់ណាអត់មានចំណេះដឹងហើយដល់អញ្ចឹងមិនដឹងថា stroke ហ្នឹងវាកើតរបៀបម៉េចមិនដឹងសញ្ញាយ៉ាងម៉េចហើយមិនដឹងថាខ្លួនឯងត្រូវប្រឈមនឹងការកើតដែរឬអត់ឃើញទេអញ្ចឹងបានថាពេលខ្លះយើងពិបាកដែរណាពិបាកព្រោះមនុស្សយើងវាពិបាកណាវាផ្សេងផ្សេងគ្នាណាវាអត់ដូចគ្នាណាអីអញ្ចឹងហើយបានថាឥឡូវនេះបងប្អូនបងប្អូនដែលបានទស្សនាខ្សែវីដេអូហ្នឹងគឺយល់ដឹងហើយនឹងជួយប្រាប់តគ្នាផងណែជាពិសេសហ្នឹងគឺថាខ្លួនយើងក្រុមគ្រួសារយើងបានជួយអ្នកតន្ត្រីគឺខ្លួនឯងណាឥឡូវនិយាយពីវិធីដោះស្រាយបាទថាតើត្រូវដោះស្រាយវាមិនបាទនេះជាវិធីដោះស្រាយជំងឺនេះដូចខ្ញុំនិយាយត្រឡប់មកវិញថាបើសិនជាជំងឺ stroke ស្លាប់មកជំហៀងខ្លួនដោយស្ទះសរសៃឈាមយើងជួយតន់អាហ្នឹងអូខេឡោះឡើងវិញណាជាឡើងវិញតែបើសិនក្នុងករណីវាដាច់អានឹងពិបាកណាបើដាច់តិចតិចមិនអីទេបើដាច់ធ្ងន់បើដាច់ធ្ងន់ហ្នឹងវាទៅទៅមូលបាត់ហើយអញ្ចឹងភាកច្រើនវាស្ទះឃើញទេហើយបើស្ទះហើយមកដោះស្រាយឲ្យទាន់ពេលវេលាបាទកុំទុកយូរឲ្យសោះក្នុងកំឡុងពេល1ខែ2ខែ3 4 5ខែហ្នឹងបើអាចបើដឹងកុំថាដឹងហើយខ្ញុំចាំសិនណាចាំព្យាបាលនោះឲ្យឆ្អែតសិនអូអានោះអត់បានទេបាទហួសពេលរឹងនេះរឹងសរសៃពួររឹងសរសៃពួររឹងអីអស់ហ្នឹងគឺលែងដំណើរការបានទាំងអស់ដល់ថ្នាក់ធ្លាក់ស្មាធ្លាក់អីហ្នឹងអត់បានទេណាការដោះស្រាយសង្គ្រោះបន្ទាន់ជាមួយពេទ្យដែលត្រូវធ្វើយ៉ាងម៉េចគឺឲ្យក្រុមគ្រូពេទ្យជួយអញ្ចឹងទៅប៉ុន្តែបន្ទាប់ពីបាននេះរយៈពេលមួយសប្តាហ៍ណាហើយដែលស្រួលណាសម្ពាធឈាមវាធ្លាក់មកវិញមនុស្សហ្នឹងអាចហូបអីបានខ្លះមកវិញទោះបីនិយាយមិនទាន់ច្បាស់ក៏ដោយណាគឺថា
កូនចៅនឹងត្រូវតែមកទិញផលិតផលយកឲ្យគាត់ប្រើហើយឆ្នាំប្រើរបៀបមិនប្រើទៅអត់មានជំទាស់ទេទោះបីថាមកប្រើតែនេះក៏មិនឲ្យបោះចោលឆ្នាំដែរឆ្នាំលើសឈាមឆ្នាំស្អីហ្នឹងគឺត្រូវតែប្រើតាមធម្មតាណាក៏ប៉ុន្តែដាច់ខាត់គឺត្រូវឲ្យគាត់ប្រើផលិតផលបើមិនអញ្ចឹងទេឆ្នាំជួយអត់បានទេយើងឃើញឃើញឆ្នាំជួយអត់បានទេមិនមែនថាមនុស្សស្លាប់មួយចម្រៀងខ្លួនរហូតទៅដល់ធ្ងន់ធ្ងរមួយជីវិតអ្នកមួយចម្រៀងមួយជីវិតហ្នឹងមិនមែនថាគាត់អត់លេបឆ្នាំទេលេបប៉ុន្តែវាជួយអត់បានជួយអត់បានដោយសារអីដោយសារវាអត់ដោះស្រាយទៅចំអាគោលដៅរបស់វាឥឡូវគោលដៅយ៉ាងម៉េចទី1យើងត្រូវប្រើនេះ Galaxy Plus នេះណាត្រូវប្រើ Galaxy Plus Galaxy Plus នេះប្រើគឺបំណងរបស់យើងដើម្បីបើកផ្លូវឈាមដើម្បីបើកផ្លូវឈាមមែនទេពីព្រោះឈាមវាកំពុងស្ទះណាអញ្ចឹងយើងត្រូវបើកផ្លូវឈាមឲ្យឈាមនឹងហូរចូលខួរក្បាលកន្លែងដែលស្ទះនឹងកន្លែងដែលស្ទះឡើងវិញបាទបើកាលណាយើងបើកទៅឈាមវាហូរចូលទៅបានវិញឈាមវានាំសារជាតិបំប៉នទៅចិញ្ចឹមហើយមែនទេយើងមើលណាឥឡូវយើងមើលកន្លែងណាមិញនេះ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 គេណាស្ទះអញ្ចឹងអញ្ចឹងពេលដែល Galaxy Plus ចូលទៅវារំលាយអាឈាមដែលកកហ្នឹងហើយវាធ្វើឲ្យឈាមណែផ្សេងផ្សេងហូរចូលទៅកន្លែងកក់ខាងក្រោយនៃការស្ទះហ្នឹងបាទកាលណាលំហូរឈាមវាហូរបានទៅវិញព្រោះឈាមវាត្រូវហូរព្រោះបេះដូងវាច្របាច់ណែបេះដូងវានៅច្របាច់មិនមែនបេះដូងឈប់ដើរហើយណាវានៅច្របាច់អញ្ចឹងលំហូរឈាមវាទៅបុកបុកទៅដល់ពេលយើងប្រើប្រាស់ Galaxy Plus នឹងវាមានសារជាតិជួយនៅក្នុងការបើកសរសៃឈាមវាមានសារជាតិជួយក្នុងការរំលាយអាឈាមខាប់ហ្នឹងណាអាឈាមកកហ្នឹងរំលាយខ្លាញ់ហ្នឹងបន្ទន់សរសៃឈាមហ្នឹងអញ្ចឹងវាធ្វើឲ្យសរសៃឈាមហ្នឹងគឺថាល្អឡើងវិញឈាមហូរចូលទៅបានអាហ្នឹងជាការស្រេចបាត់ហើយឃើញទេអញ្ចឹងយើងត្រូវប្រើប្រាស់ផលិតផល Galaxy Plus ហ្នឹងណាត្រូវប្រើហ្នឹងបាទត្រូវប្រើ Galaxy Plus ហ្នឹងវាសំខាន់ណាស់ហ្នឹងអ្នកខ្ញុំបញ្ជាក់អញ្ចឹងណាគឺបាច់ខាត់ត្រូវតែប្រើណាដូចកន្លងមកនៅខាងទូកមាសអីខ្ញុំបាទនឹងព្យាយាមរកកិច្ចសម្ភារឥឡូវយើងមានកិច្ចសម្ភារតែសំលេងខ្ញុំបាទចង់ទៅថតផ្ទាល់ណាមានច្រើនគ្នាទៀតនៅខាងលងវែងនៅអីច្រើនគ្នាណាដែលជាចាស់វិកមាត់វិកកនោះជាណាអញ្ចឹងប្រើ Galaxy Plus ជាផលិតផលបើកផ្លូវឈាមយើងត្រូវតែបើកបើអត់បើកទៀតបានទេហើយយើងផឹកឆ្នាំវាមានបើកឯណាអត់ផងអញ្ចឹងគាត់ទៅជួយសម្រួលបន្តិចអញ្ចឹងទៅណាកុំអោយតែសម្ពាធឈាមវាឡើងតទៀតវាអត់បានបើកណាហើយដល់ពេលអត់បានបើកខួរក្បាលយូរទៅមិនជាលេងបានស្លាប់បែបមួយជំហៀងនឹងមួយជីវិតបដោគេណាបាទអញ្ចឹងប្រើប្រាស់ Galaxy Plus ទី1ទី2គឺត្រូវប្រើ Spirulina Maca ហេតុអីបានយើងត្រូវប្រើពីព្រោះយើងបំណងរបស់យើងគឺដើម្បីចិញ្ចឹមខួរក្បាលនៅផ្នែកខាងក្រោយដែលការស្ទះហ្នឹងអោយវារស់ឡើងវិញណាកោសិកាដែលមួយចំនួនហុំនៅផ្នែកខួរក្បាលដែលវាខ្វះសារជាតិចិញ្ចឹមដោយសារឈាមវាស្ទះហ្នឹងណាឲ្យវាបានសារជាតិហ្នឹងកាលណាវាបានសារជាតិបំប៉នគ្រប់គ្រាន់ឡើងវិញកោសិកាខួរក្បាលហ្នឹងវាធ្វើការល្អឡើងវិញឃើញទេអញ្ចឹងបើយើងត្រូវប្រើប្រាស់ Spirulina Maca ចំណុចទី3យើងប្រើប្រាស់វីតាមីន C នេះបំណងរបស់យើងប្រើប្រាស់ប្រឆាំងនឹងអាលៀកពីព្រោះកន្លែងដែលស្ទះហ្នឹងកន្លែងដែលខួរក្បាលស្ទះហ្នឹងវាអាលៀកហើយឃើញទេវាអាលៀកណាហើយនឹងក៏កន្លែងផ្សេងផ្សេងទៀតដូច្នេះណាយើងប្រើប្រាស់វីតាមីន C នឹងដើម្បីជំនួយប្រឆាំងទៅនឹងការរលាកព្យាបាលកន្លែងដែលផ្សះកន្លែងដែលរលាកហ្នឹងឃើញទេចំណុចទី4យើងត្រូវប្រើអុកស៊ីហ្សែនបាទប្រើអុកស៊ីហ្សែនសំខាន់ណាស់ពីព្រោះកោសិកាទាំងមូលមិនថាកោសិកាណានៃសរីរាង្គកាយទេគឺត្រូវការអុកស៊ីហ្សែន
ហើយអញ្ចឹងអាកោសិកាផ្នែកខាងក្រោយនៃការស្ទះក៏ត្រូវការអុកស៊ីហ្សែនដែរដើម្បីឲ្យកោសិកាខ្លាំងឡើងវិញត្រូវផ្ដល់អុកស៊ីហ្សែននឹងត្រូវផ្ដល់សារជាតិបំប៉នណាទឹកយើងហូបរាល់ថ្ងៃឲ្យទឹកណាណាអញ្ចឹងផលិតផលទាំង4នេះគឺត្រូវប្រើណាមានលក្ខភាពដាក់ទាំង4ហ្នឹងមានលក្ខភាពតែបើខ្វះអានេះយើងដោះស្រាយតាមដំណើរប៉ុន្តែមិនចោលណាកូលេស៊ីផ្លាស់ជាមួយស្ពីរូលីណាម៉ាកាវីតាមីន C ហ្នឹងឃើញទេប៉ុន្តែយកល្អគឺទាំង4ហ្នឹងណាទាំង4ហ្នឹងណាអញ្ចឹងនេះជាការដោះស្រាយដែលសមហេតុសមផលសមរម្យទៅតាមគោលការណ៍សុខភាពហើយជាឲ្យតែដោះស្រាយតាន់ជាក្នុងរយៈពេលខ្លីកុំទុកជំងឺនឹងដល់ទៅ4 5ឆ្នាំ4 10ឆ្នាំអានឹងយ៉ាប់ហើយណាក្នុងរយៈពេលយ៉ាងយូរមួយឆ្នាំណាយ៉ាងយូរប៉ុន្តែយើងសង្កេតមើលដែរណាមិនមែនថាមួយឆ្នាំសុទ្ធតែជាទាំងអស់ឧបមាថាបើយើងទុកឲ្យងាប់សរសៃពោះអស់ហើយអានឹងគ្មានផ្លូវទេអានឹងពិបាកណាស់អញ្ចឹងបានខ្ញុំទីដាស់តឿនថាក្នុងរយៈពេលមួយសប្តាហ៍2សប្តាហ៍ក្នុងកំឡុងពេលមួយខែណាអានឹងគឺថាកូនចៅបើដឹងថាឪពុកម្ដាយក៏ដូចជាបងប្អូនកងម៉ាតាយាយណាឬក៏អ្នកដែលស្គាល់គ្នាឲ្យមានជំងឺចឹងចឹងគឺថាដាច់ខាត់ត្រូវតែណែនាំបើមិនចឹងទេគ្នាត្រូវបកាណាវិជ្ជមាត់វិកក៏ដូចជាស្លាប់មួយជំនាញខ្លួនមួយជីវិតហើយណាបាទអញ្ចឹងខ្ញុំបាទសូមធ្វើការពន្យល់សង្ខេបប៉ុណ្ណឹងតកតងនឹងជំងឺ stroke ដែលគេហៅថាស្លាប់មួយជំនាញខ្លួននោះហើយបើសិនបងប្អូនប្រិមិត្តយើងទាំងអស់ដែលកំពុងទស្សនាវីដេអូនេះមានបំណងចង់សួរព័ត៌មានតំណាក់សួរព័ត៌មានក៏ដូចជាចង់ដោះស្រាយអីសូមតំណាក់តំណងមកកាន់ក្រុមហ៊ុន EBC ណាមានលេខទូរស័ព្ទនៅក្នុង YouTube ហ្នឹងដែលបង្ហាញជារៀងរាល់ពេលហើយកុំភ្លេចឲ្យសោះចង់ចេះចង់ដឹងពីជំងឺផ្សេងផ្សេងណាសូមចូលទៅក្នុង YouTube ហើយ YEBC ណាបន្ទាប់មកអក្សរខ្មែរពន្លឺសុខភាពណា EBC ពន្លឺសុខភាពអញ្ចឹងវានឹងចេញមកហើយណាថាជំងឺអីយើងមើលតាមហ្នឹងទៅចង់យល់ចង់ដឹងពីជំងឺណាអាចនឹងអញ្ជើញស្ដាប់ណាហើយជួយប្រាប់តគ្នាផងបាទអញ្ចឹងសូមអរគុណច្រើនចំពោះការទស្សនាហើយសូមជំរាបលាប៉ុណ្ណឹង VFX footage